លោកទទួលបានការណែនាំនិងចងអល់ការពីឯកឧត្តមម៉ៅថនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានក្រុមការងារជොះមូលដ្ឋានក្រុងបೌសារតលោកអ៊ឹងកំលៀងអភិបាលរងខេត្តនិងជាអនុប្រធានក្រុមការងារជොះមូលដ្ឋានក្រុងលោកសំរັດអេងប្រធានក្រុមប្រឹក្សាក្រុងនិងជាអនុប្រធានអចិន្ត្រៃយ៍នៃក្រុមការងារជොះជួយមូលដ្ឋានក្រុងបានដឹកនាំកិច្ចប្រជុំស្តីពីការរៀបចំក្រុមការងារដោះស្រាយបញ្ហាប្រជាម្ន ೀಯ ារបស់ប្រជាពលរដ្ឋក្នុងកំឡុងនៃការរីករាលដាលជំងឺកូវីដ -19 នេះ ថ្ងៃទី1ខែមេសាឆ្នាំ2020នៅមន្ទីរគណៈបកខេតនឹងមានការចូលរួមពីក្រមការងារយុវជនសង្កាត់និងយុវជនលោកអង្គកំលៀងអភិបាលរងខេតនឹងជាអនុប្រធានក្រមការងារចុះមូលដ្ឋានក្រុងពោធិ៍សាត់បានជំរាបជូនថាហានិភ័យដែលបង្កឡើងដោយជំងឺ Covid-19 គឺជាបញ្ហាប្រឈមនៅចំពោះមុខយើងទាំងអស់គ្នាព្រោះជំងឺនេះវាមិនចាប់ងាយនោះឡើយជាបញ្ហាឲ្យប្រជាពលរដ្ឋជួបកង្វះខាត់ស្បៀងជាបន្តបន្ទាប់នៅក្នុងមូលដ្ឋាន hat ក្នុងកលទេសៈដល់យូអងវៃនេះឯកឧត្តមម althanin អភិបាលខេត្តនឹងជាប្រធានក្រុមការងារចុះមូលដ្ឋានក្រុងពោសាទបានដាក់ចេញនៅផែនការឲ្យមន្ត្រីក្រុមការងារគ្រប់បណ្ដាឃុំសង្កាត់ចុះត្រួតពិនិត្យនិងស្រង់ឈ្មោះប្រជាពលរដ្ឋដែលជួបបញ្ហាប្រឈមមុខកង្វះខាត់ស្បៀងអាហារជាពិសេសជនចាស់ជរាកុមារកំព្រៀតសត្វត្រីក្រីក្រមានភាពច្បាស់លាស់ត្រឹមត្រូវដោយប្អាយទៅលើបានក្រីក្រមួយនិងបានក្រីក្រពីរសម្រាប់ធ្វើជាមូលដ្ឋានលោកបានលើកឡើងទៀតថាដើម្បីឲ្យកិច្ចការងារដោះស្រាយបញ្ហាប្រឈមនេះមាន ដំណាលភាពនឹងតតួបានជោគជ័យនោះគប្បីយើងប្រែប្រាស់កម្លាំងសរុបវិធានការសរុបនិងមភយោបាយសរុបក្នុងនោះក៏មានកម្លាំងយុវជនថ្នាក់ក្រុងសង្កាត់ចូលរួមសហការសម្ដៅធានាក្នុងការជොះស្រង់ស្ថិរភាពប្រជាពលរដ្ឋដែលជួបកង្វះខាតស្បៀងអាហារមានភាពជាក់លាក់ច្បាស់លាស់ត្រឹមត្រូវនឹងយុទ្ធតិធោះជាមួយគ្នានេះក្រុមការងារត្រូវពង្រឹងណែនាំអប់រំផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋឱ្យយល់ច្បាស់ថាជំនួយសង្គ្រោះនេះផ្ដោតសំខាន់ចំពោះអ្នកដែលខ្វះខាតដងដាច់ស្បៀងប៉ុណ្ណោះធ្វើយ៉ាងណាក៏ ឲ្យពួកគាត់មានការថ្លង់ថ្លាជាឥទ្ធិពលមិនល្អមកលើក្រុមការងារអាជ្ញាធរភូមិសង្កាត់របស់យើង តាមរបាយការណ៍នៃកិច្ចប្រជុំនេះលោកក៏បានសំណូមពរដល់ក្រមការងារលោកចៅសង្កាត់និងអ្នកពពាន់ទាំងអ خرى ត្រូវមានភារកិច្ចអបអរមណ្ននំដល់ប្រជាពលរដ្ឋទាំងអ្នកនៅក្នុងមូលដ្ឋាននិងទាំងអ្នកចំណាក់ស្រុកបានយល់អំពីវិធីនាកាទប់ស្កាត់ការឆ្លងជំងឺកូវីដ -19 ក្នុងកំឡុងរយៈពេលនេះរហូតដល់ថ្ងៃខាងមុខបើមានការសង្ស័យត្រូវដាក់ខ្លួនឲ្យនៅឆ្ងាយដាច់ដឡែករយៈពេល14ថ្ងៃស្របតាមនីតិវិធីបានកំណត់ដោយក្រសួងសុខាភិបាលថាត់ក្នុងស្ថានភាពបែបនេះលោកក៏បានក្រើនរំលឹកដល់អាជ្ញាធរ មូលដ្ឋានពង្រឹងការងារសន្តិសុខសម្រាប់ធ្នាប់ជំរុញការដាំដំណាំបន្លែបងការជាការរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពក្រីក្រ